ញាត់គាំទ្រលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5របស់សាខាគណបកប្រជាជនកម្ពុជាប្រចាំក្រុងស៊ូរិចយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃសាខាគណបកប្រជាជនកម្ពុជាប្រចាំក្រុងស៊ូរិចបានធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់បំផុតចំពោះដំណើរការនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ចាប់ពីថ្ងៃទី27ខែមិថុនារហូតដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2013និងដំណើរការនៃការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013ដែលមានការចូលរួមសង្កេតការនិងធ្វើជាសាក្សីពីអ្នកសង្កេតការជាតិនិងអន្តរជាតិនិងអ្នកសារព័ត៌មានរាប់ពាន់នាក់នៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះក្នុងនាមគណបកប្រជាជនកម្ពុជាប្រចាំក្រុងស៊ូរិចយើងខ្ញុំទាំងអស់គ្នាសូមធ្វើការអបអរសាទរចំពោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាគជបដែលបានរៀបចំដំណើរការបោះឆ្នោតប្រព្រឹត្តទៅប្រកបដោយសេរីយុត្តិធម៌គ្មានការគំរាមកំហែងគ្មានអំពើហិង្សាធ្ងន់ធ្ងរនិងអាចទទួលយកបានស្របតាមសេចក្តីថ្លែងការណ៍និងការវិយតម្លៃរបស់អង្គការសង្កេតការអន្តរជាតិនិងបណ្ដាប្រទេសជាច្រើនទៀតនៅលើពិភពលោកនេះគឺជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រថ្មីមួយទៀតរបស់ព្រះរាជាណាចក្រកម្ពុជានិងជាជោគជ័យរបស់ប្រជាជនកម្ពុជាទាំងមូលដែលបានប្រើប្រាស់សិទ្ធិតាមរយៈស្លឹកឆ្នោតរបស់ខ្លួនក្នុងនាមជាពលរដ្ឋម្នាក់ៗនៅក្នុងការស្វែងរកការកសាងអនាគតរបស់ខ្លួនឲ្យកាន់តែប្រសើរឡើងដោយផ្អែកលើឧត្តមភាពនិងភាពមិនអាចរំលោភបាននៃស្លឹកឆ្នោតទាំងអស់នេះគឺជាសក្ខីកម្មបញ្ជាក់ថាប្រជាធិបតេយ្យនៅកម្ពុជាមានភាពចាស់ទុំក្នុងស្មារតីនេះសាខាគណបកប្រជាជនកម្ពុជាសូមធ្វើការប្រកាសគាំទ្រទាំងស្រុងនៅលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីវេលាថ្ងៃទី25ខែកក្កដាឆ្នាំ2013ដែលចេញផ្សាយដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាគជបដែលបង្ហាញច្បាស់ថាគណបកប្រជាជនកម្ពុជាទទួលអាសនៈលើសពីការច្រើនដាច់ខាតដែលអាចបង្កើតរាជរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភានេះធ្វើនៅស៊ូរិចថ្ងៃទី7ខែសីហាឆ្នាំ2013ហត្ថលេខាប្រធានសាខានៃឆេងហៃ